តារាសម្ដែងចំណូលថ្មីកញ្ញាសំអាតស្រីទួយបាននិយាយថានាងចង់ប្រើសមត្ថភាពតខ្លួនដើម្បីតាក់ទាញអ្នកគាំទ្រពោលគឺមិនចង់ប្រើប្រាស់ភាពសិក្សីនោះទេខ្ញុំចង់ពង្រឹងសមត្ថភាពខ្ញុំចាដើម្បីឈានចូលសិល្បៈឲ្យពេញលេងអត់ចង់យកភាពសិក្សីយកមកដើម្បីគ្រាន់តែនិយាយទៅ សមត្ថភាពយើងអត់សូវមានតែយើងចូលចិត្តប្រើស្ទាយសិក្សីអីដើម្បីតាក់ទាញអត់ទេស្រីទួយបន្តថាកញ្ញាទទួលស្គាល់ថាកន្លងទៅពិតជាមានរៀមច្បងមួយចំនួនចូលចិត្តបង្ហាញភាពសិក្សីដើម្បីធ្វើយ៉ាងណាឲ្យប្រជាប្រិយភាពកើនឡើងឆាប់រហ័សក៏ប៉ុន្តែកញ្ញាបានអះអាងវិញថាការយករឿងសិក្សីក្នុងន័យតាក់ទាញចំណាប់អារម្មណ៍ពីទស្សនិកជន គឺមិនមែនជាគោលបំណងរបស់ខ្លួនក្នុងវិថីសិល្បៈនោះឡើយការបង្ហាញភាពសិក្សីដែលធ្វើឲ្យទស្សនិកជនរិះគន់និងមិនសប្បាយចិត្តមិនមែនធ្វើឲ្យកញ្ញាចង់បាននោះទេកញ្ញាចង់បង្ហាញសមត្ថភាពតខ្លួនដើម្បីប្រជាប្រិយភាពទោះបីជាភាពល្បីល្បាញនោះមិនឆាប់រហ័សក៏ដោយបើទោះបីជាមិនទាន់មានភាពយន្តណាដែលអាចក្លាយជាតួឯកហើយទស្សនិកជនមិនទាន់ស្គាល់ច្រើនក្តីក៏ប៉ុន្តែតារាសម្ដែងវ័យក្មេងខាងលើជាជាក់ថា ការតាំងចិត្តខ្ពស់របស់ខ្លួនអាចនឹងមានប្រជាប្រិយភាពឆាប់រហ័សនៅពេលខាងមុខព្រោះមានផលិតករជាច្រើនបានតាក់ទងជាបន្តបន្ទាប់ដើម្បីសម្ដែងរឿងតារាសម្ដែងកញ្ញាសំអាតស្រីទូចទើបបោះជំហានចូលក្នុងវិស័យសិល្បៈជាងកន្លះឆ្នាំប៉ុណ្ណោះហើយក្នុងនោះកញ្ញាទើបតែបានសម្ដែងភាពយន្តដំបូងដែលដើរតួជាតួអង្គបន្តបន្សំក្នុងរឿងកំពូលល្ងង់នៅអាស៊ីដែលទើបសម្ពោធចាប់បញ្ចាំងកាលពីពេលថ្មីៗ